ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺស្ងោរជ្រក់ក្បាលត្រីគ្រឿងផ្សំមានដូចជាក្បាលត្រីគល់ស្គ្រៃរំដេងស្លឹកក្រូចសើចស្លឹកខ្ទឹមជីរណាជីនាងវងក្រូចឆ្មាម្ទេសម្សៅស៊ុបទឹកត្រីស្ករអំបិលនិងប៊ីចេងអញ្ចឹងយើងទៅចាប់ដើមពីរបៀបស្លទាំងអស់គ្នាចាបងប្អូនឥឡូវយើងត្រូវមកដាំទឹកបងប្អូនចានេះយើងដាំទឹកឲ្យពុះទុកដើម្បីបង់ត្រីយើងចាបងប្អូនឥឡូវយើងមកហាន់ជីបងប្អូនដើម្បីទុកបង់ក្នុងស្លយើងណាចំពោះដើមសក្តិនេះយើងទុកបង់ក្នុងទឹកយើងបងប្អូនដើម្បីស្ងោរមួយត្រីទឹកក្រូចនេះយើងមកហាន់នេះលេងចាឥឡូវយើងចាប់ផ្ដើមមកហាន់ជីរបស់យើងបងប្អូនគល់ខ្ទឹមនេះយើងមិនបាច់ហាន់ល្អិតទេយើងកាត់វាមកថ្នាំងដៃចឹងទុកបង់ជាមួយស្លយើងណាចានេះបងប្អូនណាជីនេះយើងហាន់ទៅហើយអញ្ចឹងទៅដើម្បីទុកបង់ពេលដែលសម្លយើងឆ្អិនណាបងប្អូនចាបងប្អូនឥឡូវយើងមកមើលទឹករបស់យើងពុះនៅបងប្អូនឥឡូវទឹកយើងបានពុះហើយនេះគឺជាដើមសក្តិស្លឹកក្រូចសើចនិងរំដេងយើងត្រូវការដាក់វាបង់ចូលទៅដើម្បីកាត់ជាតិឆ្អាបនៃត្រីណាបងប្អូនចាបន្ទាប់ពីយើងដាក់ស្លឹកក្រូចសើចដើមសក្តិនិងរំដេងហើយយើងដាក់ក្បាលត្រីយើងស្ងោរជាមួយបងប្អូន ច
ចាំបន្តមកយើងគ្របវាវិញដើម្បីទុកឲ្យត្រីយើងពុះឆ្អិនល្អចាំបងប្អូនឥឡូវយើងមកមើលត្រីរបស់យើងចាឥឡូវបានពុះហើយត្រីយើងបានពុះហើយអញ្ចឹងនាងខ្ញុំចាប់ផ្ដើមផ្សំគ្រឿងណាបងប្អូនចាប៊ីចេងកន្លះស្លាបព្រាកាហ្វេម្សៅស៊ុប1ស្លាបព្រាកាហ្វេទឹកត្រីកន្លះស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយអំបិលកន្លះស្លាបព្រាកាហ្វេចាបងប្អូនសម្រាប់ពពុះនេះបើយើងមានពពុះអញ្ចឹងយើងដួសចេញតិចមកបងប្អូនណាចាយើងទុកឲ្យគ្រឿងយើងនិងសាច់ត្រីហ្នឹងបានចូលជាតិគ្នាល្អតិចមកបងប្អូនណានេះបងប្អូនណាត្រីយើងបានឆ្អិនល្អហើយអញ្ចឹងនាងខ្ញុំសូមភ្លក្សបងប្អូនចាំបងប្អូនឥឡូវសម្លនេះរាងសាបបន្តិចអញ្ចឹងនាងខ្ញុំសូមថែមទឹកត្រីបងប្អូនចានាងខ្ញុំសូមថែមទឹកត្រីកន្លះស្លាបព្រាខ្ញុំសូមភ្លក្សបន្តិចចាបងប្អូនប៉ុណ្ណឹងល្មមហើយបើបងប្អូនចូលចិត្តសាបត្រីអីបងប្អូនថែមតាមការចូលចិត្តបងប្អូនណាស្ងោរជ្រូកក្បាលត្រីនេះខ្ញុំហើយរួចរាល់ហើយបងប្អូនចាអរគុណច្រើន